អ្នកខ្លះដើរមើងងាយស្រុកខ្មែរថាស្ពានយើងប្រប៉ុណ្ណេះហេតុអីក៏អួតប្រម៉េះហេតុអីក៏យើងដូចជាគិញគក់កាត់ក្នុងក្អមខ្ញុំថាកម្ពុជាមិនមែនកាត់ក្នុងក្អមទេកាត់នៅក្នុងក្អមយើងមើលនៅក្នុងក្អមនៅក្នុងពាងរបស់យើងអ្នកនៅខាងក្រៅមិនបានមើលឃើញស្អីខ្លះនៅក្នុងពាងនេះបានមិនឲ្យតម្លៃអ្នកនៅក្នុងពាងនេះបានឃើញថាពីមុនវាអត់មានអីទាំងអស់ឥឡូវចាប់ផ្ដើមមានក៏ផ្លោចាប់ផ្ដើមមានស្អីនៅក្នុងហ្នឹងបានយើងចាប់ផ្ដើមអបអរសាទរមើលបច្ចេះចឹងវិញអ្នកធ្លាប់រស់នៅស្រុកគេគេរីចម្រើនលឿនល្អហើយរឿងរបស់គេកំភ្លេចថាប្រទេសនោះមុននឹងមានស្ពានអាកាសរាប់នេះអង្កាលពីគេធ្វើស្ពានអាកាសលើកទី1ឆ្នាំ60ជាងឆ្នាំ70ជាងប្រជាពលរដ្ឋគេក៏មានមោទនភាពដូចយើងរាល់ថ្ងៃនេះដែរចឹងយើងត្រូវមោទនភាពនៅអ្វីដែលយើងមានហើយរួមគ្នាបង្កើតនៅសមិទ្ធផលដែលជាកូនជាទីមោទនភាពបន្តទៅទៀតនេះគឺជាអ្វីដែលយើងត្រូវធ្វើដូចយើងធ្វើស្ពានចឹងកាលមុនយើងមានតែស្ពានមួយកន្លះទេចេញពីអពតមកមានតែស្ពាន5នីវងយើងហៅស្ពានច្បារអំពៅនេះជាមួយស្ពានជ្រោយច្វាដាច់មួយកណាត់ឥឡូវពីទន្លេមេគង្គទន្លេមេគង្គចុះមកក្រោមនេះយើងដូចមាន2-10ស្ពានធំហើយគ្រាន់តែនៅពេញនេះយើងមាន5-6ហើយយើងធ្វើបន្ថែមទៀតបានន័យថាយើងត្រូវបន្តអបអរសាទរពិតណាស់យើងមានកាន់តែច្រើនស្ពានអាកាសមានកាន់តែច្រើនអញ្ចឹងខ្ញុំសូមប្រាប់ទៅវិញថាកម្ពុជាថាយើងអួតដោយសារយើងកែបក្នុងដងប៉ុន្តែអ្នកដែលនៅក្រៅដងមិនបានឃើញការវិវត្តក្នុងដងនេះទេយើងត្រូវមោទនភាពនៅអ្វីដែលកម្ពុជាកម្ពុជាមិនចាំបាច់ប្រៀបធៀបជាមួយប្រទេសផ្សេងទេកម្ពុជាត្រូវប្រៀបធៀបជាមួយខ្លួនយើងអ្នកដង្កោត្រូវប្រៀបធៀបជាមួយអ្នកដង្កោកាលពី10ឆ្នាំ20ឆ្នាំមុនថាតើពីឥឡូវយើងមានអីជាងមុនត្រូវមានមោទនភាពលោកតាលោកយាយអ៊ំពូមីងទៅមោទនភាពចំពោះកូនខ្លួនចៅខ្លួនទោះបីជាទៅរៀនចប់បាក់ឌុបក៏ដោយព្រោះថាជំនាន់មុនយើងអត់ទាន់មានលទ្ធភាពឥឡូវមានរឿងកូនគេផ្សេងរៀនបានបាក់ឌុបរៀនបានបណ្ឌិតរៀនធ្វើអីរឿងកូនគេតែកូនយើងទៅមោទនភាពភូមិយើងស្រុកយើងក្នុងខណ្ឌយើងរាល់សមិទ្ធផលថ្មីៗត្រូវមានមោទនភាព